ដំបូលដែលមានលក្ខណៈសាមញ្ញធម្មតាហើយក៏ល្អក្នុងតម្រាក្នុងក្បួនហុងស៊ុយផងមានបងប្អូនច្រើនណាស់ដែលរិះគន់ថាដំបូលចេះមិនត្រូវដំបូលចេះមិនត្រូវបាទចេះតែនិយាយតែពីរឿងមិនល្អចេះតែនិយាយរឿងខុសមិននិយាយពីរឿងល្អផងឥឡូវនេះលោកគ្រូបែរមកនិយាយពីរឿងល្អម្ដងតើមាននរណារិះគន់មាននរណាជេរទៀតទេដំបូលដែលមានប្រជាប្រិយភាពបំផុតនៅក្នុងប្រទេសកម្ពុជាយើងនេះហើយស្រួលធ្វើអស់លុយតិចអស់ថ្លៃឈ្នួលបាទធម្មតាសាមញ្ញហើយក៏ល្អក្នុងរឿងហុងស៊ុយផងបាទមានលក្ខណៈដូចនេះថាផ្ទះដំបូលសាមញ្ញធម្មតាអញ្ចឹងបាទនេះធម្មតាភាគច្រើនគេធ្វើបាទដំបូលនៅខាងមុខចេះបាទចេះបាទទៅក្រោយវែងចេះនៅមុខខ្លីបាទនឹងខុសហើយបើសិនជាមុខនៅខាងនេះវិញបាទនេះខាងមុខវែងចេះហើយខាងក្រោយខ្លីចេះបាទមានន័យថាដំបូលនេះជាដំបូលត្រូវហុងស៊ុយបាទដំបូលដែលមានជ្រុង2គឺខាងមុខ1បាទផ្ទាំងខាងក្រោយ1តែបើយើងស្រឡាញ់បាទអាខាងមុខណាចេះវិញបាទខាងមុខខ្លីចេះវិញបាទខាងក្រោយវែងចេះវិញយើងហៅដំបូលទៀបក្រោយព្រោះខាងក្រោយវាទៀបបាទខាងក្រោយហ្នឹងគឺសំខាន់យកនេះបកគូលនេះចំណុចកដាលនេះបាទចំណុចកដាលនេះកាលណាចំណុចកដាលមកអញ្ចឹងមានន័យថាខាងក្រោយហ្នឹងបើមុខខាងនេះខាងក្រោយវាទៀបតែបើមុខនៅខាងនេះមានន័យថាអាខាងក្រោយនេះវាខ្ពស់ជាងបាទក្នុងអត្ថន័យនេះបាទលោកគ្រូបាទអញ្ជើញបងប្អូនកូនចៅដែលរិះគន់ហើយពិនិត្យមើលតើដំបូលទៀបក្រោយហ្នឹងវាមានលក្ខណៈយ៉ាងម៉េចប៉ុន្តែដំបូលបែបនេះគេហៅថាដំបូលខ្ពស់ក្រោយដំបូលដែលមានផ្ទាំងពីរផ្ទាំងហើយខ្ពស់ក្រោយបែបនេះបាទជាដំបូលសាមញ្ញហើយមានលក្ខណៈល្អបាទក្នុងផ្លូវហុងស៊ុយផងគេហៅថាដំបូលមានខ្នងបង្អែកបើវីដេអូនេះមានប្រយោជន៍សូម share បន្តដើម្បីចែកគ្នាដឹងឮនិងធ្វើការសិក្សា